ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់ថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយទៀតមកបង្ហាញជូនពុកម៉ែទាំងអស់គ្នាគឺត្រីឡាប់យ៉ាបំពងទឹកត្រីផ្អែមហើយនេះជាត្រីឡាប់យ៉ាខ្ញុំប្រើត្រីឡាប់យ៉ាមួយនេះគឺធំដែរបងប្អូនណាចិត្ត1គីឡូហើយសម្រាប់បន្លែវិញគឺខ្ញុំប្រើជាមួយនឹងតសក់ស្ពៃក្តោបអានេះជាបន្លែសម្រាប់យើងទ្រាប់ជាមួយថៃបំពងទឹកត្រីអាំងហ្នឹងហើយមួយទៀតខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនបានស្គាល់ហើយខ្លះក៏នៅអត់ទាន់ស្គាល់អញ្ចឹងណាហើយសម្រាប់នេះគេហៅថាផ្កាអង្គាសដីណាពុកម៉ែបងប្អូនផ្កាអង្គាសដីដោយសារតែខ្ញុំទិញនេះវាពេលល្ងាចដែរហើយនិយាយទៅគឺថាវាអត់ស្រស់ដូចផ្កាអង្គាសដីដែលយើងបេះពីដើមផ្ទាល់ទេណាពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ការអង្គាសដីនេះដែរគឺយើងយកវាទៅស្រស់ទៅអាចជាលក់បានណាឥឡូវនេះដើម្បីចង់ដឹងលម្អិតបងប្អូនទាំងអស់គ្នាមកមើលពីរបៀបធ្វើត្រីបំពងទឹកត្រីផ្អែមទាំងអស់គ្នាណាដំបូងគេនោះគឺខ្ញុំដាក់ត្រីបំពងសិនអញ្ចឹងបំពងត្រីយើងឲ្យបានឆ្អិនល្អមកហើយឥឡូវនេះគឺយើងមកមើលពីរបៀបធ្វើទឹកត្រីផ្អែមទាំងអស់គ្នាឥឡូវនេះដំបូងបំផុតគឺយើងដាក់ខ្ទឹមសណាបងប្អូនបន្ទាប់ពីខ្ទឹមសទៅគឺអំពិលទុំហើយចេងបន្ទាប់មកទៀតគឺស្ករសប្រើរាងច្រើនបន្តិចណាអញ្ចឹងគឺថាទឹកត្រីផ្អែមនេះយើងត្រូវតែប្រៃផ្អែមទើបមានរសជាតិឈ្ងុយឆ្ងាញ់ហើយបន្ទាប់មកទៀតគឺយើងចាក់ទឹកត្រីចូលធ្វើការជ្រុំវាឲ្យជ្រុំ7ទុំរបស់យើងនេះឲ្យវាចេញសាច់មកអស់មកបន្ទាប់ពីនេះមកគឺថាខ្ញុំដាក់សណ្តែកដីចូលសម្រាប់សណ្តែកនេះដីនេះបងប្អូនចង់បកសម្បកចេញក៏បានអត់យកចេញក៏បានណាព្រោះថាសម្បកសណ្តែកដីក៏វាមានជាតិប្រូតេអ៊ីនដែរហើយបន្ទាប់មកខ្ញុំភ្លក់មើលសិនថាវាល្មមឆ្ងាញ់ឬអត់ណាឥឡូវនេះគឺឃើញថាទឹកត្រីផ្អែមយើងមានជាតិជូរផ្អែមឆ្ងាញ់ហើយអញ្ចឹងខ្ញុំចាប់ដើមដាក់ស្លឹកខ្ទឹមចូលបើសិនជាបងប្អូនចូលចិត្តម្ទេសគឺបងប្អូនអាចហាន់ម្ទេសដាក់ថែមទៀតណាវានឹងធ្វើឲ្យទឹកត្រីរបស់យើងនឹងកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់តែសម្រាប់ខ្ញុំគឺខ្ញុំញ៉ាំម្ទេសអត់កើតទេអញ្ចឹងខ្ញុំដាក់តែប៉ុណ្្នេះគឺបានណាបងប្អូនឥឡូវនេះឃើញថាត្រីបំពងបានឆ្អិនរួចរាល់ហើយអញ្ចឹងខ្ញុំដួសវាទុកម្ដុំសិនដើម្បីដាក់ចុះបន្លែរបស់យើងហើយនេះជាផ្កាអង្គាសដីខ្ញុំបានដាក់វាស្រស់ប៉ុន្តែសម្រាប់ការស្រស់ការអង្គាសដីរបស់យើងនេះគឺមិនចាំបាច់ដាក់ទឹកច្រើនទេណាបងប្អូនដាក់តែបន្តិចបានហើយដើម្បីកុំឲ្យវាចេញជាតិផ្អែមពីផ្កាច្រើនពេកណាអញ្ចឹងយើងរងចាំឲ្យវាឆ្អិនទាំងអស់គ្នាមកឥឡូវនេះគឺឃើញថាផ្កាអង្គាសដីស្រស់បានឆ្អិនរួចរាល់ហើយអញ្ចឹងខ្ញុំដួសដាក់ចានសិននៅពេលនេះត្រីឡាប់យ៉ាបំពងទឹកត្រីផ្អែមបានឆ្អិនរួចរាល់ហើយពុកម៉ែបងប្អូនអើយគឺថាតំណងឆ្ងាញ់ខ្លាំងមែនតែម្ដងហើយនេះត្រីបំពងរបស់យើងគឺថាឆ្អិនល្អតែម្ដងទឹកត្រីផ្អែមគួរឲ្យឆ្ងាញ់ជាមួយនឹងបន្លែផ្កាអង្គាសដីស្រស់ដាក់ទៅគឺត្រូវជាតិខ្លាំងមែនតែនពុកម៉ែបងប្អូនអញ្ចឹងសម្រាប់មុខម្ហូបនេះគឺវិធីធ្វើងាយឈ្ងុយឆ្ងាញ់ណា
អរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានវីដេអូនៅក្នុង channel YouTube របស់ខ្ញុំជារៀងរហូតមកហើយក៏សូមកុំភ្លេចជួយចុច like និង subscribe channel YouTube របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបាននៅវីដេអូថ្មីទាំងអស់គ្នាអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយទៀត